ម្រាបសួរប្រិយមិត្តនៅក្នុង Facebook របស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់នៅក្នុងប្រទេសកម្ពុជាសួស្ដីប្រិយមិត្តទី1បងផេងកូនខ្មែរតស៊ូ UN Sina សុខារកឹមសំវិបុលយកម៉ៅខ្មែរស្រឡាញ់ខ្មែរសង្គ្រោះជាតិយើងជុនសេរីសុផាបុត្រវណ្ណៈបាទមុតហុងច័ន្ទសុភីបកំសួររចក្រណាត់ប៉បាទវ៉នវ៉ាន់ឌីវិមានសារាគីមសៀមរាបតារាសៀមរាបណរងកោះឆាងបាទនិងបងរីអ៊ីអ៊ុននិងសុផលហឹមនិងប្រិយមិត្តជាច្រើនទៀតប្រិយមិត្តចែកវីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតនៅថ្ងៃនេះដើម្បីទទួលបាននៅដំណឹងនិងបទវិភាគថ្មីថ្មីពាក់ព័ន្ធទៅនឹងស្ថានភាពនយោបាយនិងកិច្ចការសង្គមនៅក្នុងប្រទេសកម្ពុជាហើយក៏ដូចជាការផ្សព្វផ្សាយនៅទូរទស្សន៍សុនតារាបងរីនិងឆៃតេងលៀបទឹកសុខាដើម្បីឲ្យប្រជាជនកម្ពុជាទូទាំងប្រទេសកម្ពុជាទទួលបាននៅការផ្លាស់ប្ដូរផ្នែកគំនិតវីដេអូសុនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នែកគំនិតទៅដល់ទីនោះអញ្ចឹងខ្ញុំសូមលើកយកនៅរបៀបវរៈដូចតទៅនេះទី1គឺការបង្ហាញប្រធានបទបាទវិឆ័យឆៃណានិងខុងមីងទី2គឺការបកស្រាយប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងភក្តីផន់និងផេងសាយសុខាលីបាទប្រធានបទថ្ងៃនេះមាន2សំខាន់ទី1រូបប៉ាំងទុកខាងរាជអនតាសុស្ដីបាទនិងជេស៊ីណូលីចិនសុខុមប្រធានបទទី1មានចំណងជើងថាចនច័ន្ទលក្ខណាសម្រាប់ភាពបរិសុទ្ធសិល្បៈខ្មែរប្រធានបទទី2មានចំណងជើងថាផ្អើលរឿងយួនអំពាវនាវឲ្យជនជាតិរបស់ខ្លួនទៅបោះឆ្នោតនៅក្នុងប្រទេសកម្ពុជានៅលើទំព័រ Facebook មួយដែលគេចែកតគ្នានៅថ្ងៃនេះហើយចំពោះរឿងទី1ប្រធានបទទី1ខ្ញុំនឹងលើកយករឿងច្បាប់ហើយប្រៀបធៀបទៅនឹងវិសាលភាពសិល្បៈរបស់ប្រទេសកម្ពុជានិងជុំវិញពិភពលោកហើយចំណុចទី2ខ្ញុំនឹងលើកយកជាបទវិភាគរបស់ខ្ញុំពាក់ព័ន្ធទៅនឹងការផ្អើលឆោឡោថាមានទំព័រ Facebook យួនផ្សព្វផ្សាយអំពីវិន័យឲ្យជនជាតិយួននៅក្នុងប្រទេសកម្ពុជាទៅបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាបាទអញ្ចឹងមុននឹងឈានចូលទៅដល់នៃការបកស្រាយនៅប្រធានបទទាំង2ខាងលើនេះសាមត្រាសមុត្រានិងភៈបុណេតបាទខ្ញុំរងចាំប្រិយមិត្តចែកវីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតនៅពេលណាដែលមានអ្នកទស្សនាបងរីរូបភាពយឺតជាងសំឡេងរូបភាពយឺតជាងសំឡេងទេណាហេតុអីបាទប្រិយមិត្តរូបភាពយឺតជាងសំឡេងហ៎4នាទី500ជាងប្រិយមិត្តរូបភាពសូមបច្ចេកទេសយ៉ាងម៉េចបិទឡើងវិញបាទបិទយើងចាប់ដើមសារជាថ្មី Share ឲ្យហើយខុងមីងសូមតេស្តបច្ចេកទេសតិចប្រិយមិត្តតើរូបភាពនិងសំឡេងអត់ស្រីអត់ស្របគ្នាហ៎បាទបាទសូមឆ្លើយបងរីក៏ថារូបភាពអត់ស៊ីជាមួយសំឡេងទេនាងខ្ញុំអត់អីទេបាទអ្នករ៉ាអត់អីទេ
អត់យូរទេបាទវិរៈសេមគម្រាមចាប់ដាក់គុកកុំនិយាយរឿងច្បាប់អត់ទេយូសូហ្វបាទ everything's good អូអត់អីផងហ្នឹងអត់អីទេបាទអញ្ចឹងបងរីឆែកវចនានុក្រមអស់សុំទោសឆែកនេះអ៊ីនធឺណិតខ្លួនឯងចេះតែនិយាយរឿងវចនានុក្រមគណៈបកប្រជាជនកម្ពុជាយូរទៅចេះតែនេះណែវចនានុក្រមគណៈបកប្រជាជនកម្ពុជាណាបើថាសន្តិភាពអាហ្នឹងគឺគម្រាមចាប់ដាក់គុកហើយណែបើថាច្បាប់អាហ្នឹងគុកច្រវាក់អ่าបើថាបដិវត្តពណ៌ផ្ដួលរំលំអានឹងមានន័យថាចាញ់ឆ្នោតក្បត់ជាតិគណៈបព្វជិជនចាញ់ឆ្នោតអានឹងរំលឹកវចនានុក្រមរបស់នឹងកុំអោយភ័យណាលីសេងអ្នកម៉ាដាមសុធាសុភីនិងសារ៉ាគីមបាទអត់អីផងស្របគ្នាហើយលោកគ្រូល្អប្រិយមិត្តខ្ញុំលើកយករឿងសិល្បៈមកនិយាយហើយខ្ញុំឃើញគេផុសយូរថ្ងៃហើយប៉ុន្តែហេតុអ្វីបានជាខ្ញុំទើបតែលើកយកប្រធានបទនេះមកសម្ដែងនៅថ្ងៃនេះដោយសារតែវាមិនទាន់ជាប្រធានបទដែលខ្ញុំប្រុងលើកនឹងវាកើតថ្មីថ្មីរហូតអាប្រធានបទទាន់ហេតុការវាថ្មីថ្មីហើយណាមួយទៀតរឿងចនច័ន្ទលក្ខណាយើងនិយាយចំឈ្មោះតែម្ដងនិងសិល្បករមួយចំនួននោះខ្ញុំក៏ធ្លាប់បានលើកម្ដងរួចទៅហើយអញ្ចឹងវាអាចត្រួតស៊ីគ្នាបន្តិចប៉ុន្តែចំណុចនេះថ្មីរឿងមួយត្រង់រឿងច្បាប់កោចោបព្រោះខ្ញុំមិនចាំមេត្រាទេគ្រាន់តែថាច្បាប់នេះច្បាប់ថ្មីគេហាមចំណុចមួយប្រិយមិត្តគេហាមអង្គការសង្គមស៊ីវិលទៅចូលហែក្បួនគណៈបកឬក៏ឧបត្ថម្ភគណៈបកដោយសារតែហ៊ុនសែនចោតអង្គការសង្គមស៊ីវិលថាចូលរួមជាមួយនឹងគណៈបកសង្គ្រោះជាតិនឹងហើយបានជាហ៊ុនសែនបណ្ដេញអង្គការអាមេរិកកាំងមួយដែលមានឈ្មោះថា NDI ប្រិយមិត្តស្គាល់អង្គការអាមេរិកកាំង NDI ដែលធ្វើការខាងលទ្ធិប្រជាធិបតេយ្យទូទាំងពិភពលោកហើយហ៊ុនសែនបានចាប់សមាជិកអង្គការសង្គមស៊ីវិលចំនួន5រូបដាក់គុកឥឡូវដោះលែងប៉ុន្តែករណីជាប់នៅតុលាការគ្រាន់តែវានៅក្រៅឃុំទៅឡើយទេដោយសារតែរឿងអង្គការសង្គមស៊ីវិលនេះទើបធ្វើឲ្យហ៊ុនសែននិងគណៈបកប្រជាជនក្តៅស្លឹកត្រជៀករហូតទៅលៀបពណ៌អង្គការសង្គមស៊ីវិលនៅ2ករណីសំខាន់សំខាន់លិពពណ៌អង្គការសង្គមស៊ីវិលទី1ថាជាចារកម្មអាមេរិកអានឹងច្បាស់ហើយថាអង្គការសង្គមស៊ីវិលរបស់នឹងស៊ីប្រាក់ខែបរទេសចារកម្មបរទេសក្បត់ជាតិហើយជ្រកក្រោមផ្លាកអង្គការសង្គមស៊ីវិលចោតអង្គការសង្គមស៊ីវិលទី2នឹងថាជាអង្គការបកប្រឆាំងជ្រកក្រោមផ្លាកសិទ្ធិមនុស្សអានឹងពាក្យគណៈបកប្រជាជនប្រចាំអានឹងពាក្យគណៈបកប្រជាជនដែលយើងប្រៀបធៀបទៅជាវចនានុក្រមខ្មែរក្រហមវចនានុក្រមខ្មែរក្រហមយើងដកដំឡូងក្លៀនញ័រសាច់ចិត្តស្លាប់ណាគេថាអ្នកឯងនឹងក្បត់អង្គការជ្រកក្រោមផ្លាកក្លៀនហេវាដូចជាហួសហេតុពេកហើយដូចជ្រកក្រោមផ្លាកក្លៀនឥឡូវគណៈបកប្រជាជនគឺចឹងចោតអង្គការសង្គមស៊ីវិល2ចំណុចហ្នឹងអញ្ចឹងបើយោងទៅតាមច្បាប់របស់គេហ្នឹងណាចនច័ន្ទលក្ខណាក៏ជាប់គុកដែរ
ពីព្រោះបើកសមាគមជ្រកក្រោមផ្លាកគណៈជ្រកក្រោមផ្លាកសមាគមគណៈបកប្រជាជនជ្រកក្រោមផ្លាកអង្គការសង្គមស៊ីវិលឥឡូវយើងដាក់សំណួរសួរថាសមាគមចនច័ន្ទលក្ខណាសិល្បៈហ្នឹងមានចុះបញ្ជីនៅក្នុងក្រសួងមហាផ្ទៃអត់ទេយើងឆ្លើយថាមានហើយបើមានច្បាប់មាត្រាទីប្រមាណខ្ញុំឃើញគេផុសប្រព្រឹត្តប្រព្រឹត្តនោះអាហ្នឹងវាមិនខុសច្បាប់ហើយមនុស្សប្រមាណអ្នកអើយដែលគណៈបកប្រជាជនដូចខ្មែរក្រហមដាក់ទៅលៀបពណ៌ចោតគ្នាអីនេះហើយចុះបើសិនជាអង្គការហ្នឹងចុះបញ្ជីក្នុងក្រសួងដែរហើយនេះបានជាត្រូវទៅចូលរួមនៅអ្វីដែលហ៊ុនសែនកំពុងតែកំចាត់អញ្ចឹងបានអាហ្នឹងដូចតែខ្ញុំថាដែលជន់ផ្ដាច់ការគឺសរសេរតាមអានវាអត់មានច្បាប់អីទេសរសេរតាមអានវាសរសេរតាមបទបញ្ជាអាច្បាប់กระดาษអត់មានន័យទេกระดาษហ្នឹងគេនិយាយថាអញ្ចឹងមែនប៉ុន្តែហ៊ុនតែប៉ុន្តែចន់ចាន់លក្ខណៈនេះជាគ្នាហ៊ុនសែនអញ្ចឹងឲ្យច្បាប់វានៅលើមាត់ហ៊ុនសែននេះដែរហ៊ុនសែនថាមាត់នេះច្បាប់បើគាត់ថាអានឹងគឺស្របច្បាប់ស្នេហាជាតិអញ្ចឹងអានឹងវាស្របច្បាប់ស្នេហាជាតិហើយអញ្ចឹងសង្គមស៊ីវិលដូចជាអង្គការប្រមាណនេះអង្គការ NDI ដូចជាអង្គការដែលហ៊ុនសែនចាប់ដាក់គុកហ្នឹងមិនដាល់ទៅហើយគណៈបកសង្គ្រោះជាតិផងមិនដាល់ទៅហើយគណៈបកខ្មែរក្រោកផងអ្ហ៎មិនគួរវាទៅជាជាប់គុកចឹងចំណុចទី1ចំណុចទី2បើយើងនិយាយថាអង្គការសមាគមចនចិនលក្ខណាហ្នឹងអត់ចុះបញ្ជីបាទអាហ្នឹងយើងថាចឹងចុះបាទហេប្រិយមិត្តយ៉ាងម៉េចនេះមិនគូនេះហើយគូទៅដាច់គៀងហើយប្រិយមិត្ត